ក្រសួងមហាផ្ទៃកម្ពុជាចរានចោលការប្រឌិតព័ត៌មានមូលបង្កាច់សមត្ថកិច្ចកម្ពុជាខុសខ្លួនពលរដ្ឋថៃដាក់ពន្ធនាគារក្រសួងមហាផ្ទៃនៃរាជរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី15ខែធ្នូឆ្នាំ2025បានប្រកាសចរានចោលជាដាច់ខាតចំពោះការប្រឌិតព័ត៌មានមូលបង្កាច់សមត្ថកិច្ចកម្ពុជាខុសខ្លួនពលរដ្ឋថៃបញ្ជូនទៅពន្ធនាគារនិងការបំភ្លៃស្ថានភាពផ្សេងៗដែលនាំឲ្យពលរដ្ឋថៃនៅកម្ពុជាពិសេសក្រុមគ្រួសារសាច់ញាតិនៅឯប្រទេសថៃមានការយល់ខុសតាមការឃោសនាដ៏អកុសលនេះជាក់ស្ដែងក្នុងន័យចូលរួមប្រឆាំងការផ្សព្វផ្សាយคล้ายៗទាំងនេះមានពលរដ្ឋថៃរស់នៅប្រទេសកម្ពុជាបានថតវីដេអូបង្ហោះផ្សាយបង្ហាញអំពីជីវភាពរស់នៅធម្មតារបស់ខ្លួនជាបន្តបន្ទាប់ពិសេសនៅក្រុងប៉ោយប៉ែតនិងតាមទីតាំងនានាក្នុងប្រទេសកម្ពុជាកុំថាឡើយខ្លាចបារម្ភអាញាធរកម្ពុជាចាប់ខ្លួនសូម្បីតែការបារម្ភខ្លាចមានការគំរាមកំហែងឬប្រព្រឹត្តអំពើហិង្សាពីប្រជាពលរដ្ឋកម្ពុជាក៏ពុំមានដែរទោះប្រទេសទាំងពីរមានអរិភាពជាមួយគ្នាក៏ដោយរហូតមកដល់ថ្ងៃនេះពុំមានសេចក្តីរាយការណ៍ថាអាញាធរឬពលរដ្ឋកម្ពុជាប្រព្រឹត្តអំពើខុសច្បាប់លើជនជាតិថៃឡើយផ្ទុយទៅវិញសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតតែងផ្ដល់ការណែនាំជាសាធារណៈកុំឲ្យមានការរើសអើងនិងប្រព្រឹត្តអំពើអមនុស្សធម៌ណាមួយលើពលរដ្ឋថៃគណៈមជ្ឈដ្ឋានប្រព័ន្ធផ្សព្វផ្សាយនិងអ្នកប្រើប្រាស់បណ្ដាញសង្គមកម្ពុជាក៏ចូលរួមយ៉ាងសកម្មពង្រឹងបរិយាកាសល្អនៃទំនាក់ទំនងខាងស៊ីវិលជាមួយភាគីថៃរួមទាំងពលរដ្ឋថៃនៅកម្ពុជាជាមួយគ្នានេះអាជ្ញាធរនិងសមត្ថកិច្ចកម្ពុជាក៏ពុំបានបិទសិទ្ធិសេរីភាពក្នុងការដើរហើរឬសិទ្ធិចាកចេញពីកម្ពុជារបស់ពលរដ្ឋថៃនោះដែរទោះមានការផ្អាកការចេញចូលតាមច្រកព្រំដែនកម្ពុជាជាប់ជាមួយថៃក៏ពួកគេអាចចាកចេញតាមផ្លូវអាកាសនិងច្រកទ្វារព្រំដែនកម្ពុជាជាប់ប្រទេសផ្សេងទៀតបានដើម្បីបញ្ជៀសហានិភ័យពីការបន្តវាយប្រហារប្រដាប់អាវុធគ្រប់ធុនគ្រប់ទម្រង់មិនរើសអើងគោលដៅនិងមិនអាចប៉ាន់ស្មានបានតាមបណ្ដោយព្រំដែនកម្ពុជាថៃក្រសួងមហាផ្ទៃនៃរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ជូនថាអាជ្ញាធរនិងសមត្ថកិច្ចកម្ពុជានឹងបំពេញតួនាទីក្នុងនាមជារដ្ឋស៊ីវិល័យធានាសន្តិសុខការពារសុវត្ថិភាពនិងគោរពសិទ្ធិពលរដ្ឋស៊ីវិលក្នុងគ្រាមានសង្គ្រាមឈ្លានពាននេះតាមច្បាប់អន្តរជាតិជាធរមានដោយពុំបានបណ្តែតបណ្ដោយឬបំផុសឲ្យមានការប្រព្រឹត្តអំពើហិង្សាបំពានសិទ្ធិពលរដ្ឋថៃដោយករណីកើតមាននៅប្រទេសថៃលើពលរដ្ឋខ្មែរកន្លងទៅនោះឡើយអាស្រ័យហេតុនេះក្រសួងមហាផ្ទៃសូមឲ្យសាធារណជនជាតិនិងអន្តរជាតិពលរដ្ឋថៃកំពុងរស់នៅកម្ពុជានិងសាច់ញាតិកុំមានការព្រួយបារម្ភនិងភ័ន្តច្រឡំតាមការបំភ្លឺនិងមូលបង្កាច់ខុសការពិតទាំងនោះ